ហាមតបដៃហាមតបដៃយ៉ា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 1 2 3 okay ណែនេះបានគេនារីក្លាហាននេះគេដាក់ពឹងត3យីធ្វើបាបប្អូនខ្លួនឯងអូយដាក់បាបបង្ហាញមកទៀតអាយ៉ាយ៉ាយ៉ា Hello. Okay ថ្ងៃនេះមកវិញនាំកូនលេងហ្គេមទួលក្អមដើរប្រណាំងគ្នាណាណាគេដែលធ្លាក់បែកមុនគឺចាញ់ណាហើយប៉ាតមកខ្ទប់មុខជាមួយនឹងម្សៅអញ្ចឹងអ្នកដែលឈ្នះគឺយើងទទួលបានពោះកោ100ស្តប់ម្នាក់10កញ្ចប់តើណា okay អញ្ចឹងយើងដើរណាគេមកដល់ទីមុនដោយអត់បែកអ្នកហ្នឹងគឺទទួលបាន10កញ្ចប់ឯណាណាគេមកដល់ទីក្រោយគឺប៉ាត់ម្សៅតើណាត1 2 3តោះ ហាមតបដៃហាមតបដៃយ៉ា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 អញ្ចឹងជាផាទទួលបានពក100ស្តាប់10កញ្ចប់តតហេនគឺខ្ទប់ម្សៅតតអឺអេអត់រួយខ្លួនទេមកខ្ទប់ម្សៅយើងដើរយឺតជាងគេត1 2 3 okay ណែនេះបានគេនារីក្លាហាននេះគេដាក់ពឹងតននជាមួយនឹងសម្ផស្សតើជាផាជួយចាត់ចែង 1 2 3ណាគេតបក្អមចាញ់អាយ៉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 ាននតបហើយននតបហើយតើអញ្ចឹងសម្ផស្សដើរមកមុខសម្ផស្សតបក្រោយហើយដើរមកមុខបានលឿនជាងននបន្តិចអញ្ចឹងសម្ផស្សអ្នកឈ្នះ okay តើអញ្ចឹងននខ្ទប់ម្សៅតើអឺមករាជាមួយធានីតើដល់មកប៉ះធ្វើតិចតិច ទឹកជាក់ឡើង Okay តោះធានីជាមួយនឹងមករាត្រៀមឲ្យនៅតោះដកដៃចេញតោះ1 2 3យ៉ាយ៉ាយ៉ាតិចតិចមកធ្វើក្បាលឲ្យនឹងតើច្រៀងអីគេមករាតបហើយអញ្ចឹងអ្នកឈ្នះគឺធានីធានីបានហើយតោះអញ្ចឹងមករាតោះ1 2អមសៅអីហ្នឹងទៅទៅទៅ1 2 3 okay តោះអញ្ចឹងអឺចេផាចាក់ម្សៅថែមតោះអញ្ចឹងគូបន្ទាប់គឺធីតាជាមួយនឹងកូនងា okay តោះតួតូចតូចម្ដងណាកូនងាជាមួយនឹងធីតាតោះដកដៃចេញពីក្អមដើរ1 2 3តោះតោះតោះអេពួកយើងអត់ចេះលេងអាហ្នឹងតោះអឺអញ្ចឹងធីតាអ្នកឈ្នះណា okay តោះកូនងាខ្ទប់មុខជាមួយនឹងម្សៅតោះ1 2 3យីធ្វើបាបប្អូនខ្លួនឯង okay តោះយក10កញ្ចាំមកមិញប្រាប់ពីដើមទីតើអញ្ចឹងរក្សាជាមួយនឹងដំរីតោះមកចាប់ផ្ដើម okay តើបូរីនឹងរក្សាត្រៀមដើរតើ1 2 3ដកដៃចេញ okay អញ្ចឹងយ៉ាយ៉ាដំរីខ្លាំងអើរក្សាតបមុនអញ្ចឹងអ្នកឈ្នះគឺដំរី okay អញ្ចឹងរក្សាតើអឺមិនបានដាក់ក្អមផ្កាត់អញ្ចឹងមកដំរក្សាខ្ទប់មុខតើរក្សាខ្ទប់មុខរក្សាបាច់ទេបាច់ទេ okay គ្រប់គ្នាអស់នៅគ្រប់គ្នានៅមកឥឡូវអ្នកណាគេចាញ់ខ្លះធំធំមកបើទួលពីនោះដើរមកដល់នេះឈ្នះណាមកឥឡូវហែនមុនគេទួលដែរអត់ដាក់អីទ្របទេទួលដើរហេតុឲ្យទប់ទេធ្លាក់បែកបែកទេមក ខ្ញុំមួយទៀត អត់ទេយកតែម្ដងម្នាក់ឯង មកមិញដាក់ចឹងដាក់ស្កាប់ អត់ទេតោះបើអត់ធ្លាក់អត់ឲ្យទប់ទេណាតោះមួយតោះដល់កសែងទៅ okay តោះហែនដើរអត់ឲ្យទប់ទេអូយដាក់បាបបង្ហាញមកទៀតអាយ៉ាយ៉ាយ៉ា okay ចឹងអត់បានទេ ខ្ញុំ តោះអឺនុនតោះនុនដើរអូមិនបាច់ទេតោះនុននឹងធ្លាក់ហើយតោះមិនបាច់ទេតោះហ្គេមយើងប៉ុណ្្នឹងបានហើយ ទុកលេងហ្គេមក្រោយ អឺក្អមនឹងទុកយកលេងហ្គេមក្រោយមួយទៀតទេណា okay តោះ bye bye Bye. ពោះក100ស្រទាប់មានពីររសជាតិមួយនេះរសជាតិហឹរនិងមួយនេះរសជាតិហត់ផតពោះក100ស្រទាប់ញ៉ាំបែបណាក៏ឆ្ងាញ់ញ៉ាំលែងក៏ឆ្ងាញ់ញ៉ាំជាមួយបាយក៏ឆ្ងាញ់ញ៉ាំជាមួយមេក៏ឆ្ងាញ់ជាពិសេសក្នុងស៊ុបរឹតតែត្រូវពោះក100ស្រទាប់ទទួលស្គាល់ដោយស្តង់ដារចំណីអាហារសំខាន់មួយកញ្ចប់តែ500រៀលទេបើចង់ញ៉ាំទៅទិញតាមផ្សារតាមម៉ាតឬតបលក់ចាប់ហួយនៅក្បែរផ្ទះក៏មានដែរ។